ដល់ទីតាំងក្រុមហ៊ុនគេតើនេះឯងកំពុងតែខ្លាចវិញផ្លូវផងនៅស្រុកស្រែម្ដែស្គាល់ពេញផងហេតុតែចង់បានទូខ្លះសេប្រម៉ូសិនណាឥឡូវហ្នឹងគឺវាថាប្រម៉ូសិនច្រើនណាហើយទៅណាប់ហ្នឹងអ្នកលក់នេះអ្នកលក់ហីចូលមកដល់អូហ្វីសគេនេះតិចលហឹមវិញឯងនៅក្រៅមុខទៅចង់អាចាក់បាទទៅពីហើយអូនឹងនេះសោះនេះឯងកំពុងតែរអាកូនចៅហ្នឹងវាថាអូនវាថាអែដល់ហើយអ៊ុស្អីគេនឹងសសផៃអូនេះគេហៅថាអូតែឈើងប់នេះចុះ discount ហ្មងអត់ចាស់ស្មាតណៃអស់ហើយដល់អនាគតហ្នឹងអីគេអូយអ្នកលក់អើយអើយម្ចាស់ផ្ទះលក់ជ្រក់ដាក់ក្នុងកាបូបទៅបាត់ឡើងហ្នឹងហើយញ៉ៃហ្នឹងអ៊ុស្អីគេណោះហ្នឹងហើយហាងហ្នឹងនេះអា brand ហ្នឹងឃើញថោះមិនភ័យថាប្រម៉ូសិនឡើងដល់គូច្រើនច្រើនមែនតើនេះតែឥឡូវសំខាន់បាត់អ្នកលក់នឹងតណៃអូស្អាតមកពេលទូនេះហើយអ្នកលក់អើយអូជម្រាបសួរបងអូយមានសួរស្អីស្អាតចាតែសាមុននឹងរៀនរវល់នៅខាងក្នុងអត់ចឹងចឹងបងមានតម្រូវការតាក់ទងជាមួយនឹងទូផ្លាសេហ្នឹងអូនហើយបងឃើញអីផុសក្នុងពេចហើយអានេះមកអានេះអីគេអូនអឺចាបងសម្រាប់ទូផ្លាសេហ្នឹងគឺមានពីរប្រភេទអានេះសម្រាប់យើងមានកក់មជ្ឈៀងតិចមជ្ឈៀងជាមួយនឹងកក់សតផងដែរបងអញ្ចឹងសម្រាប់កក់មជ្ឈៀងតិចមជ្ឈៀងយើងមានទំហំខ្នាត1.2ជាមួយនឹង1.4ជាមួយនឹងកក់សតយើងមានច្រើនខ្នាតសម្រាប់ជ្រើសរើសយើងមានចាប់ពី1.2 1.4 1.6 2.3ម៉ែត្រទៅបងចាហើយទៅអាអូនដាក់តាំងនេះអានឹងខ្នាតវាប៉ុន្មានម៉ែត្រសម្រាប់អានេះក៏មិនជាចាប់មិនជាខ្នាត1ម៉ែត្រសម្រាប់ខាងនេះ1.2ខ្នាតកក់សតបងអូសំសួរមួយអូនបងឃើញណៃខុសខ្ញុំភ័យណាបងមកពីខេត្តទៅលំចង់វិញទៅខ្លាចអត់ស្គាល់ពេញអូនចាហើយតែឥឡូវហ្នឹងមាន discount ប៉ុន្មានភាគរយដែរអូនចាបងសម្រាប់ឥឡូវហ្នឹងក្នុងឡងពេលខែ6ហ្នឹងគឺយើងមាន discount រហូតដល់ 15% ចំពោះទូ class A តាំងពីប្រភេទរបស់យើងបងអញ្ចឹងសម្រាប់ promotion ពាក់កណ្ដាលឆ្នាំនេះគឺមានរហូតដល់ដាច់ខែ6ហ្នឹងផងដែរចាហើយទៅបើសិនជាបងមកជិះតាក់ស៊ីមកហើយណាហើយទៅធ្វើមិនបានទៅដល់ផ្ទះបងទៅវិញយកពីក្របហ្នឹងសម្រាប់ទីតាំងបងនៅណាអឺបងនៅកំពង់ចាមនៅស្រុកស្ទឹងត្រង់ណាអូនអូខេបងសម្រាប់នៅតាមខេត្តមិនថាអតិជននៅតាមខេត្តឬមួយក៏នៅភ្នំពេញគឺពួកយើងតែតមានការដឹកជញ្ជូនឲ្យពួកគាត់អីប៉ុន្តែសម្រាប់បើសិនជាបងស្រីនៅតាមខេត្តអញ្ចឹងពួកយើងមានជាតាក់ស៊ីប៉ុន្តែសម្រាប់សេវាអីខាងបងអ្នកចេញខ្លួនឯងចា៎ហើយអញ្ចឹងបើសិនជាគេមានចំណាប់អារម្មណ៍ចង់បានបងយកទៅទៅគឺឃើញស្អាតឃើញអីចឹងទៅគឺតាក់ទងតាមណាដែរអូនចា៎បើសិនជាបងប្អូនដែលគាត់មានចំណាប់អារម្មណ៍តាក់ទងជាមួយនឹងទូ class A កក់មួយឈ្នាញ់ចាស់មួយឈ្នាញ់ជាមួយនឹងទូ class A កក់សុតដែលសារក្នុងឱកាសpromotion mid year នេះយើងមានការ discount រហូតដល់ 15% ផងដែរបងប្អូនអាចទំនាក់ទំនងមកលេខទូរស័ព្ទទាំងពីរខ្សែដែលមាន076 5160107ជាមួយនឹងមួយខ្សែទៀតមាន023 8661108ផងដែរចាសសូមអរគុណ